ដែលសេនាគតិជនជិតឯមេត្រីនៅទីបំផុតរដ្ឋបាលរបស់ប្រធានាធិបតីអាមេរិកលោកជូបៃដិនបានសម្រេចចិត្តចុងក្រោយនៅក្នុងការដករដ្ឋហិបាប្រទេសកុយបាវ៉េណេស៊ុយឡានិងនីការາກាចេញពីកិច្ចប្រជុំកំពូលអាមេរិកលើកទី9ដែលនឹងចាប់ផ្ដើមពីថ្ងៃទី6ដល់ថ្ងៃទី10ខែមិថុនាឆ្នាំ2022ខាងមុខនេះបាទទោះបីជាមានការប្រមានពីសํานាក់ប្រធានាធិបតីមីសសិក្ខានឹងមិនចុះរួមនៅក្នុងកិច្ចប្រជុំនោះទេលោកត្រាតែប្រទេសនៅក្នុងតំបន់ត្រូវបានអញ្ជើញ រដ្ឋបាលប្រធានាធិបតីអាមេរិកលោក Joe Biden នៅថ្ងៃអតិ្តតចុងសប្តាហ៍កន្លងទៅពេលវិលិញវ៉ាសិនតោនបានធ្វើការសម្ដែងចិត្តចង់ក្រៃក្នុងការដករដ្ឋាភិបាលនៃប្រទេសគុយបាវេនេស៊ុយអេឡានិងនីការហ្កាចេញពីកិច្ចប្រជុំកំពូលអាមេរិកបាទទុបីជំមានការប្រមានពីប្រធានាធិបតីមិកស៊ីកមិនចូលរួមកិច្ចប្រជុំលុត្រាតែប្រទេសក្នុងដំ្បនទៅបានអញ្ជើញនេះបាយងតាមការជិមផ្សាយទៅទីភ្នាក់ងារសារព័ត៌មាន Reuters <coughs> នៅថ្ងៃច័ន្ទទី6ខែមិថុនាឆ្នាំ2022 ការសម្เร็จចិត្តរបស់สหរដ្ឋអាមេរិកដែលបានធ្វើតាមការពិចារណាដតឹងតែងអស់រយៈពេលជាច្រើនសប្តាហ៍មកនេះគឺមានការប្រ toy ប្រធាន nah ក្នុងការធ្វើពីហេកាដអមាសចម្ពោះការជួបជុំដែល ريب ចាំដោយสหរដ្ឋអាមេរិកនៅចុងសប្តាហ៍នេះក្នុងទីក្រុង Los Angeles ប្រសិនបើប្រធានាធិបតីមិកស៊ីកលោក Andres Manuel Lopez Obrador និងមេដឹកនាំមួយចំនួនទៀតជ្រើសរើសមិនបញ្ញ់ខ្លួនក៏បញ្ជាក់ថាสหរដ្ឋអាមេរិកនឹងធ្វើជាចាំផ្ទះនៃកិច្ចប្រជុំកំពូលអាមេរិកលើកទី9ដែរចាប់ផ្តើម ចាប់ពីថ្ងៃទី6ដល់ថ្ងៃទី10ខែមិថុនាខមុគនេះនឹងជិះលើកដំងចាប់តាំងពីគិច្ចប្រជុំកម្ពុជានៅទីក្រុង Miami ក្នុងឆ្នាំ1994ិច្ចប្រជុំនេះតែងតែប្រព្រឹត្តទៅជារៀងរាល់3ឆ្នាំម្ដងបុរី Mekongland បង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរី Mekongland ផ្ដំជីវិតរីករាយនិងជោគជ័យនៅទីនេះ